សួស្តីអ្នកនរគ្នាថ្ងៃនេះមកបង្ហាញពីផលិតផលរបស់ Ugreen អានេះ Dock Station សម្រាប់ដាក់ hard disk បាទដាក់ hard disk បាន2គ្រាប់ហ្នឹងហើយអឺអានេះយើងមកមើលខាងក្នុងអានេះសម្រាប់ដាក់ hard disk ប្រភេទ2.5 inch ក៏បាន3.5 inch ក៏បាន support ទាំងពីរតែម្ដងឥឡូវអាច zoom តិចមកយើងមកមើលខាងក្នុងបាទនេះខាងក្នុងវាមានអីខ្លះនេះយើងយើងធ្វើការហែក unbox ជូនអ្នកនរគ្នាមើលមួយបាទអានេះវាមកជាមួយនឹងប្រាប់ដាក់ hard disk មួយដូចជាមាន guideline ដែរតិចទៀតចាំយើងមើល guideline បាទហើយក្នុងប្រអប់ក្នុងប្រអប់វាមានជាមួយនឹងនេះជាមួយឆាំងសាកហើយក៏ដូចជាខ្សែមួយដែរបាទឥឡូវយើងឆែកមើលឆែកមើល guideline វាបន្តិចមកវាមានអីខ្លះដូចជាអត់មានអីទេយើងមើលមួយទៀតបាទក្រដាសវាតិចតិចនេះក៏វាបង្ហាញពីរបៀបប្រើប្រាស់ដែរអ្នកនរគ្នាអាចមើលបានអានេះវាមានជាមួយនឹងខាងមុខមានប៊ូតុងមួយបាទអាហ្នឹងប៊ូតុង clone ដូចជាខាងលើយើងមាន hard disk កន្លែងដាក់ hard disk 2គ្រាប់បាទប្រភេទ3.5ក៏ដូចជា2.5ហើយអានេះប្រភេទភ្លើងភ្លើងមកវាហើយមាន power មួយមាន USB មួយចេញហើយនឹង power បាត់បើកខ្ញុំមើលឃើញឥឡូវយើងមើលពេជ្ររបស់វាតិចមកពេញនឹងគ្នានេះជាអត់មាន spec ឲ្យបង្ហាញទៀតទេហើយវាប្រើប្រាស់ស្រួលទៅអ្នកគ្នាដោយសារនេះយើងដោះរបស់យើងមានមួយប្រើស្រាប់អញ្ចឹងយើងអត់ហែកអត់ថ្មីទេយើងប្រើបង្ហាញពីអាចាស់តែម្ដងជាមួយនឹងនេះឆាំងសាករបស់វាយើងប្រើឆាំងសាកនេះយើងដោតចូលភ្លើងមួយមកហ្នឹងហើយហើយអានេះប្រើបានហើយស្រាប់វាប្រើប្រាស់ស្រួលឧទាហរណ៍ថាអ្នកនរគ្នាមានអានេះ3.5ហ្នឹងហើយអ្នកនរគ្នាដោតឲ្យត្រូវជើងរបស់វាមកគឺបានហើយអានេះយើងដោតជាមួយមួយហើយនេះមួយទៀតយើងដោតជាមួយអាពីរមួយទៀតបាទអានេះយើងដោតហើយយើងបើកប៊ូតុងវាតែប៉ុណ្្នឹងមកចាំតិចវានឹងបង្ហាញបាទតែឆ្ងល់មិនអត់ចេញនេះចេញហើយអ្នកគ្នាចង់ copy តន័យចង់ copy អីក៏បានដែរអានេះយើងធ្វើការ copy តេស្តពី desktop មួយអានេះ copy ទៅនេះនេះបញ្ជីគឺ speed វាបាន700មេដែរអ្នកគ្នាវាអាស្រ័យលើប្រភេទឯកសារអ្នកនរគ្នាប្រភេទមិន document ឬប្រភេទមិនវាលបឿនវាតាមនឹងដែរអានឹងនេះ 52.5នេះ speed វាដូចគ្នានេះអានឹងយើង copy 2វាបានចូល100មេហើយហើយស្រាប់អានេះតិចយើងមើលនឹងប្រអប់វាបន្តិចបានអានឹង spec របស់វា transfer rate បាន5 gigabit ប្រភេទ USB 3.5វា support hard disk 2.5 inch ក៏ដូចជា hard disk 3.5 inch ប្រភេទ SATA SD ក៏ support ដែរអ្នកនរគ្នាហើយវា support ជាមួយនឹង Mac ក៏ support Linux ក៏ support ហើយ macOS ក៏ support ស្រួលអ្នកនរគ្នាមាន hard disk ធំធំអីអត់ចង់ចោលអាចទិញអានេះយកទៅប្រើបាននេះចំណេញយើងដាក់ copy ឯកសារឬទុកឯកសារអីចំណេញតែម្ដងអ្នកនរគ្នាហើយស្រាប់តម្លៃគឺតម្លៃតែ32ដុល្លារទេអាប្រអប់ hard disk នេះហើយបើសិនបងប្អូនមានអារម្មណ៍អីអាច chat ចូល page Kano Tech Store ក៏បានឬក៏ chat ចូល Telegram Kano Tech Store ក៏បានដែរដែលខ្ញុំដាក់ link នៅខាងក្រោម description បាទហើយវីដេអូថ្ងៃនេះក៏មានដល់ប៉ុណ្្នឹងដែរជួបគ្នានៅវីដេអូក្រោយបាទ។